បាទជំរាបសួរទូរទស្សនិកជនជាទីមេត្រីបាទសូមស្វាគមន៍មកកាន់កម្មវិធីជួបជាមួយនឹងខ្មែរ TV នាសប្តាហ៍នេះបាទថ្ងៃនេះយើងបានអរគុណម្ដងទៀតនៅបងឆាលសុង Laura សោមហើយនិង Mr. Mark Coleman ដែលបានចំណាយពេលដ៏មានតម្លៃមកជួបយើងខ្ញុំម្ដងទៀតនិយាយអំពីរឿងអឺកោតកម្មកាលពីថ្ងៃទី6ខែ1ឆ្នាំ2021យើងនឹងបន្តការសិក្សាបន្តទៅទៀតព្រោះយើងប្រជាជនខ្មែរយើងទាំងអស់គ្នាចង់ដឹងថាហេតុអីបាននៅស្រុកអាមេរិកនេះមានកម្មវិធីនេះកើតឡើងបាទហើយដូច្នេះសូមមកម៉ែអារម្មណ៍ទូតជនមកជួបជាមួយនឹងអឺបងឆាលសុង Laura សោមនិង Mr. Mark Coleman បាទជំរាបសួរទាំងអស់គ្នាបាទជំរាបសួរBut today we're going to meet again and we're going to resume our discussion. ថ្ងៃនេះយើងជួបម្ដងទៀតដើម្បីនឹងបន្តការពិភាក្សាយើងនៅកោតកម្មដែលបានកើតឡើងកាលពីថ្ងៃទី6ខែ1ឆ្នាំ2021បាទខ្ញុំបានសួរអំពីរឿងបញ្ហាដែលកើតឡើងនឹងកាលពីមុនហើយយើងនឹងចង់បន្តនៅកម្មវិធីនឹងតទៅទៀតហើយខ្ញុំសូមឲ្យ Mr. Mark Coleman នឹងជួយបកស្រាយបន្ថែមទៀតថាមានអ្វីខ្លះដែលកើតឡើងនៅក្នុងនឹងដែលប្រជាជនខ្មែរយើងដែលមិនបានដឹងនៅហេតុដែលកើតឡើងនឹងបាទ Today we're here to resume the event of what have happened on January 6th. So we will give the floor to Mr. Mark Coleman to continue the class or the instruction. May I chime in before we turn the microphone to Mr. Mark Coleman so our audience better understand. The idea សូមពុកម៉ែមីបងប្អូនជំរាបពុកម៉ែមីបងប្អូនថាគោលគំនិតដែលយើងចង់បន្តនិយាយអំពីថ្ងៃទី6នេះគឺយើងមិនចង់មានន័យថាផ្ដោតអារម្មណ៍ទៅលើតែថ្ងៃទី6នោះទេតាមពិតទៅគឺកម្មវិធីរបស់យើងគឺចង់ផ្ដោតទៅលើអ្វីដែលហៅថាគេហៅថា know your right ឲ្យដឹងអំពីសិទ្ធិរបស់យើងក៏ប៉ុន្តែដើម្បីឲ្យយើងបានយល់ដឹងអំពីសិទ្ធិរបស់យើងត្រូវចាប់ផ្ដើមឲ្យដឹងថាតើអ្វីដែលកើតមានឡើងហ្នឹងវាអាចប៉ះពាល់អ្វីខ្លះទៅដល់ភូមិឋានរបស់យើងទីក្រុងរបស់យើងដូច្នេះម្ដងទៀតដើម្បីនឹងបញ្ជាក់ឲ្យបងប្អូនពុកម៉ែមីបងប្អូនទាំងអស់យល់នៅអត្ថន័យនេះបានច្បាស់លាស់គឺយើងតល់តែដឹងនៅចំណុចនេះដែរដូច្នេះសូមLauraមេតាអញ្ជើញចាប់បាទចាសូមអរគុណលោកពូនិយាយហ្នឹងគឺមានខំសារណា Thank you Charles for explaining the importance of talking about January 6th. It's not just focusing on the event on that day but what it means to us and learning about the rights and the law in America associating to the events on January 6th. So without any further delay, Mark, you could take it on from here. Sure, thank you, Laura, Charles, and Tony. So on January 6th this year, we saw something that has never, ever been seen in the history of the United States. ដូច្នេះណាអ្វីដែលកើតមានឡើងនៅថ្ងៃទី6ខែមករាកន្លងទៅនេះគឺជាអភូតហេតុមួយដែលកើតមានឡើងដែលមិនធ្លាប់មានកើតមានឡើងនៅក្នុងប្រវត្តិសាស្ត្រនៃសហរដ្ឋអាមេរិក And what we watched on television was an angry mostly of white people, American citizens, storming the Capitol and entering the Capitol despite the police that were there. អ្វីដែលកើតមានឡើងនៅថ្ងៃទី6ខែមករានោះគឺយើងបានឃើញនៅការវិធានសាសនាមួយបង្កើតឡើងទៅដោយក្រុមប្រជាពលរដ្ឋជនជាតិស្បែកសមួយចំនួនដែលធ្វើរកគ្រប់មធ្យោបាយដើម្បីធ្វើយ៉ាងណាដើម្បីមានគំនិតនៅក្នុងការបំផ្លិចបំផ្លាញចូលទៅដល់គេហៅថាផ្ទះរបស់ប្រជាជនគឺនៅ Capitol. Now the Capitol is used to seeing demonstrations of all kinds. They happen almost every day because Washington D.C. is the home to all the government officials, including the Congress, which is the House of Representatives and Senate, and the President, which is the administrative office. Capitol ផ្ទះរបស់ប្រជាជនដែលយើងបានតែងតែធ្លាប់ដឹងថា Capitol Hill ហ្នឹងគឺជាផ្ទះរបស់អ្នកតំណាងរាស្ត្រនិងសភាក៏ដូចជា
ប្រធានាធិបតីនៃសហរដ្ឋអាមេរិកហើយនៅបាតកម្មទាំងប្រមាណគឺថាស្ទើរតែកើតមានឡើងរៀងរាល់ថ្ងៃបាតកម្មដែលប្រជាពលរដ្ឋបានធ្វើបាតកម្មជារៀងរាល់ថ្ងៃនៅឯបណ្ដានៅមុខនៅ Capitol Hill ហ្នឹងតែអញ្ចឹងគឺថាបាតកម្មនេះថាកើតមានឡើងរៀងរាល់ថ្ងៃនៅឯទីកន្លែងនោះ What was different about the protesters on January 6th was that they were almost all white people, American citizens, and many of them were members of extreme right-wing groups, extremist groups that believe in violent overthrow of the United States government. ក៏ប៉ុន្តែភាពខុសគ្នាដែលយើងបានឃើញកាលពីថ្ងៃហ្នឹងគឺយើងបានឃើញអ្នកកោតកម្មទាំងអស់ហ្នឹងច្រើនតែជាជនជាតិស្បែកសដែលគេហៅថាជនជាតិស្បែកសដែលមានជំនឿគេថាទៅលើតែក្រុមរបស់គេដែលគេថាគេទាំងអស់មានសិទ្ធិគេថាគេហៅថា extremist group ហ្នឹងគេថាគឺពួកគេទាំងអស់គ្នានេះហើយដែលបង្កើតឲ្យមានចលាចលនៅថ្ងៃនោះនៅឯសេតវិមានក៏ដូចជានៅឯ Capitol Hill បាទ So the aftermath of the riot has been the second impeachment of Donald Trump for inciting this crowd, both bringing them to the Capitol and then while they're at the Capitol, encouraging them to march on the Capitol and break through the police to take over the Capitol. បាទហើយក៏ដោយសារតែនៅពាក្យពេចន៍របស់ប្រធានាធិបតីនោះហើយដែលបានជំរុញធ្វើឲ្យក្រុមអ្នកហៅថាជ្រុលនិយមបាទអ្នកជ្រុលនិយមនោះក៏បានធ្វើកោតកម្មនោះបន្តសកម្មភាពដែលមិនដែលមាននោះគឺចូលទៅក្នុងឯផ្ទះរបស់ប្រជាជនដែលហៅថា Capitol Hill នោះដែរ So we have had demonstrations from extremist groups before, both from those that like the president and those that don't like the president at the Capitol. But this was different because the crowd came with weapons and with an agenda of what they wanted to accomplish. ជាទូទៅយើងតែងតែធ្លាប់មានអ្នកជ្រុលនិយមធ្វើបាតកម្មជាទូទៅនៅឯកន្លែងសេតវិមានក៏ដូចជាកន្លែងផ្ទះរបស់ប្រជាពលរដ្ឋរបស់យើងដែលហៅថា Capitol Hill នោះដែរក៏ប៉ុន្តែអ្វីដែលមានការខុសគ្នានៅថ្ងៃនោះគឺជនជាតិមិនមែនជនជាតិទីក្រុមដែលគេហៅថាជ្រុលនិយមនៅថ្ងៃដែលធ្វើកោតកម្មនៅថ្ងៃនោះគឺគេបានបំពាក់ទៅដោយគ្រឿងសព្វាវុធហើយនឹងគោលបំណងដែលទៅធ្វើវិធានការនៅថ្ងៃនោះនៅឯទីកន្លែងនោះ So while we live in California, at least the people that are in California that watch this show, and we have very strict gun laws. For example, you can't walk around with a weapon in open view unless you're a member of law enforcement. ដូច្នេះចំពោះប្រជាពលរដ្ឋយើងទាំងអស់គ្នាដែលនៅរដ្ឋ California យើងបានដឹងហើយច្បាប់តឹងរឹងណាស់នៅរដ្ឋ California ទីមួយគឺយើងមិនអាចបាទកាន់កំភ្លើងស្ពាយកំភ្លើងឬក៏ដូចថាចេះតែកាន់នៅទីកន្លែងសាធារណៈបាននោះទេអញ្ចឹងមានន័យថាយើងគ្រាន់តែបានឃើញនៅតាមកញ្ចក់ទូរទស្សន៍នៅថ្ងៃនោះតែប៉ុណ្ណោះបាទ Many other states are what they call open carry states, which means that the law allows them to carry weapons in public that are openly exposed to people. And the level of weapons varies from state to state, but they can include rifles, pistols, semi-automatic weapons, and many of the people in the crowd have these kinds of guns. យ៉ាងណាមិញទៅនឹងបើយើងប្រៀបធៀបទៅនឹងរដ្ឋមួយចំនួនក្រៅពីរដ្ឋ California ដែលគេមានច្បាប់ដែលបង្កើតឲ្យមានគេហៅថាប្រជាពលរដ្ឋអាចកាន់កំភ្លើងគ្រប់ទីកន្លែងសាធារណៈនោះអញ្ចឹងហើយបានជាមានដែលនៅក្នុងក្រុមមួយចំនួនហ្នឹងគឺគេមានបានផ្ទុកទៅដោយគ្រឿងសព្វាវុធគឺគេហៅថា rifle គឺគ្រឿងអាការឬក៏គ្រឿងដែលប្រដាប់ទៅដោយសព្វាវុធដែលទំនើបឲ្យកំភ្លើងខ្លីអីជាទូទៅអញ្ចឹង And so the other different fact was that a lot of the people who were demonstrating
were either members of law enforcement, members of police forces, or members of the military or past military officers. So they have training in how to use guns in pursuit of taking over places or resisting places. ហើយភាពខុសគ្នាដែលយើងគួរកត់សម្គាល់នៅថ្ងៃនោះគឺក្រុមអ្នកដែលចូលរួមកតកម្មនោះគឺមានដោយឧទាហរណ៍មន្ត្រីប៉ូលីសមន្ត្រីរដ្ឋការអតីតទាហានដែលធ្លាប់មានជំនាញនៅក្នុងការប្រើគ្រឿងសព្វាវុធទាំងអស់នោះហើយក៏ដូចសិតតែជាអ្នកមានធ្លាប់មានបទពិសោធន៍នៃទាំងអស់នោះហើយអញ្ចឹងអ្វីដែលកើតមានឡើងនោះគឺភាពចម្លែកដែលកើតមានឡើងនោះគឺភាពខុសគ្នាច្រើនណាស់ដែលយើងអាចគួរកត់សម្គាល់បាន And now that the evidence has come in about how they were called and what they were told to do, we know that President Trump and other people aligned with President Trump encouraged all these people to come to Washington on January 6th because they were angry, and he gave them a place where they could meet and try to create havoc with the process that was going in, which was the transfer to President Biden. អញ្ចឹងហើយដែលអ្វីដែលយើងបានឃើញហ្នឹងគឺថាដោយសារតែការជំរុញអំពីប្រធានាធិបតី Donald Trump ក៏ដូចជាអ្នកដែលគ្រប់គ្រងគាត់មួយចំនួនបានធ្វើឲ្យអ្វីដែលកើតមានឡើងនោះដើម្បីតែក្រុមទាំងអស់នោះតែមានបំណងតែមួយគត់គឺចូលទៅដើម្បីនៅក្នុងការត្រៀមលក្ខណៈធ្វើគេហៅថាគូក៏ថាបានឬក៏ធ្វើអ្វីដែលហៅថាដកសិទ្ធិអំពីណែរាជរដ្ឋាភិបាលមិនមែនរាជរដ្ឋាភិបាលទេបាទរដ្ឋាភិបាលដោយគេមានបំណងមិនចង់ឲ្យប្រធានាធិបតីថ្មីចូលកម្មអំណាចប្រធានាធិបតី Joe Biden. And in many countries, when there's a change of power, it occurs violently, like we just saw in Myanmar. So in Myanmar, the army took into custody the head of the government and has installed military government in her place. And they enforced that through the power of the weapons that they possess and their instructions to protect the military government against the people. ជាទូទៅនៅប្រទេសមួយចំនួនគឺនៅពេលណាដែលគេផ្លាស់ប្ដូរនៅរដ្ឋាភិបាលយើងតែងតែបានឃើញថាអំពើហិង្សាកើតមានឡើងឧទាហរណ៍ដោយអ្វីដែលកើតមានឡើងនៅក្នុងប្រទេសភូមាបច្ចុប្បន្ននេះគឺគេបានគេប្រើគ្រឿងសព្វាវុធធ្វើជាគោលដើម្បីនឹងផ្ដាច់ការរំលំទៅដល់សិទ្ធិរបស់ប្រធានាធិបតីឬក៏នាយករដ្ឋមន្ត្រីដែលកំពុងតែមានឈ្មោះដូច្នេះហើយអ្វីដែលយើងបានឃើញព្រឹត្តិការណ៍ដែលកើតមានឡើងនៅភូមានោះគឺជាអ្វីដែលកើតមានឡើងស្ទើរតែទូទាំងគ្រប់ប្រទេសទាំងអស់ក្រៅអំពីប្រទេសសហរដ្ឋអាមេរិកបាទ In the United States, up until January 6th, we have always had what we call a peaceful transfer of power, and that requires that one party often leaves the Capitol and the other party comes in. And while the losing party may not be happy about it, they always do it with calmness, with peace, and with good wishes for the next group to come in to run the country. That's how it has always been. នៅក្នុងសហរដ្ឋអាមេរិកយ៉ាងណាមិញយើងបានដឹងហើយយើងបានសិក្សាហើយអំពីការផ្លាស់ប្ដូរនៃរដ្ឋាភិបាលនីមួយៗមានន័យថាគេផ្លាស់ប្ដូរទៅតាមសម្រួលទៅតាមសន្តិវិធីទៅតាមសន្តិភាពអ្នកដែលចាញ់យ៉ាងណាមិញនៅពេលដែលគេចាញ់រមែងតែងតែមិនមានការសប្បាយចិត្តរីករាយមែនទេក៏ប៉ុន្តែគេបានចុះចេញតាមសម្រួលបានរៀបចំធ្វើឲ្យគណៈបកថ្មីឬក៏ប្រធានាធិបតីបានចូលកាន់អំណាចទៅតាមសម្រួលទៅតាមសន្តិវិធីហើយនឹងតាមសន្តិភាពជាទូទៅនៃសហរដ្ឋអាមេរិកបាទ On January 6th was the day in which the transfer of power was to take place. And the way it happens in the United States is that the Senate, in this case chaired by the Vice President of the United States, calls for the Electoral College votes to be certified, which they have already been officially declared valid, and they have a ceremony basically
where they count all the votes and they announce the winner, which everybody already knows is President Biden, and everybody acknowledges that as of that day there's going to be a change in power. We're just waiting for the inauguration day. ថ្ងៃទី6មករាឆ្នាំ2021កន្លងទៅនេះគឺជាថ្ងៃដែលជាថ្ងៃរៀបចំផ្លាស់ប្ដូរនៅរដ្ឋាភិបាលថ្មីដែលដឹកនាំទៅដោយសភាក៏ដូចជាដឹកនាំទៅដោយណែលោកអនុប្រធានាធិបតីថ្ងៃនោះអញ្ចឹងគឺថ្ងៃនោះឯងអ្វីដែលកើតមានឡើងនៅថ្ងៃនោះគឺជាថ្ងៃដែលគួរយើងទាំងអស់គ្នាដែលកត់សម្គាល់ពីព្រោះការផ្លាស់ប្ដូរនៃការផ្លាស់ប្ដូរអំណាចនីមួយៗគឺកើតមានឡើងតាមសម្រួលដូច្នេះអ្វីដែលកើតមានឡើងចំថ្ងៃនោះជាថ្ងៃដែលយើងគួរកត់សម្គាល់ទាំងអស់គ្នា So that day there was a large demonstration held several blocks away from the Capitol, at which these groups, which have various names, the Proud Boys or the Three Percenters, the Minutemen, these are all names of these groups. QAnon, these are all names of these groups that believed that the election was stolen from President Trump, who's their favorite candidate, and given to President Biden. But they believe that former President Trump actually won the election, despite all the evidence that that was not true. អ្វីដែលកើតមានឡើងនៅថ្ងៃទី6យើងបានឃើញនៅក្រុមដែលគេបានតែងតែហៅក្រុមគេនោះមានក្រុមខ្លះហ្នឹងដូចជាក្រុម QAnon ក្រុម3%ក្រុមគេហៅថា Proud Boy ដែលមានមោទនភាពក្រុមរបស់គេហ្នឹងគឺថាគេបានទៅជុំគ្នានៅថ្ងៃហ្នឹងគឺថាឆ្ងាយដល់ឡែកអំពីកន្លែងផ្ទះរបស់ប្រជាពលរដ្ឋហ្នឹងដោយគេមានគំនិតមួយយល់ឃើញថាប្រធានាធិបតី Donald Trump ឈ្នះសន្លឹកឆ្នោតដោយគេលុបបំបត្តិនៅការអ្វីដែលហៅថារដ្ឋធម្មនុញ្ញឬក៏អ្វីដែលហៅថាច្បាប់ដែលបានរកឃើញមិនមានបានរកឃើញថាកន្លែងណាដែលមានខុសច្បាប់ Donald Trump ដែលគាត់បានចុះចាញ់អំណាចនោះទេបាទ There were also members in the crowd from a lot of Christian groups who are aligned with these what we call right-wing supremacists. And they joined the crowd as well because they were also fed the lie that then President Trump had won the election, and they believed it. ហើយថ្ងៃនោះក៏មាននៅក្រុមជំនឿព្រះបាទខាងសាសនាគ្រិស្តមួយចំនួនក៏បានចូលរួមជាមួយនឹងក្រុមដែលគេហៅថាអ្នកជ្រុលនិយមបាទអ្នកជ្រុលនិយមទាំងអស់នោះដោយគេចូលរួមនៅក្នុងការបញ្ចេញនឹងមតិនិងគំនិតដែលបន្ថែមនៅអ្វីដែលថាការភូតកុហកទៅលើប្រជាពលរដ្ឋដោយថែមទៅលើក្នុងថាពាក្យថាប្រធានាធិបតី Donald Trump អត់ចាញ់ទេឈ្នះ 100% អីចឹងទៅគឺថាដោយសារតែកត្តាទាំងអស់នោះហើយដែលយើងគួរកត់សម្គាល់ And a lot of them believed a lot of crazy things that most people just laugh at, but they believed that President Trump was more than just a president, that he was like a messiah or prophet of some kind, and he could lead them to a time when we return to the days when only white people occupied the United States and we didn't have to share power or land or money with people of other nationalities. But we basically ran the government and we owned all the property. ហើយអ្នកទាំងអស់គ្នាទាំងអស់ហ្នឹងក៏តែងតែយល់គឺថាយើងដឹងហើយគឺថាគេមានគំនិតយល់ឃើញយើងយល់ឃើញហើយតែគេយល់ឃើញដោយថាភាពដែលលីលារបស់គេដែលគេយល់ឃើញថាប្រធានាធិបតី Donald Trump មិនត្រឹមតែប្រធានាធិបតីទេវាស្ទើរតែថាព្រះរបស់គេទៅហើយព្រះឬក៏ហោរាអីរបស់គេដែលគេថាដែលមិនអាចចាញ់បានអញ្ចឹងគឺថាអ្វីដែលគេបានបង្កើតហ្នឹងគឺថាសិតតែពាក្យពោពេញទៅដោយការភូតកុហកទាំងអស់ And so this group, who is very angry for so many things that have gone on for so long, they've seen their country, in their opinion, slip away from a white Christian nation into a land where there truly are different religions and different nationalities, and power is shared now more than ever
in the history of the United States with women and people of ethnic minorities, different religions, different orientations, and they have accumulated this mass anger that has led them to want to return the United States to the old days, and Trump, they believed, could lead them to that place. And so when he came and spoke, they believed him. ដូច្នេះអ្វីដែលជាកំហឹងរបស់គេដែលដកនៅក្នុងចិត្តរបស់គេដែលគេមានជំនឿថាសហរដ្ឋអាមេរិកគឺជាប្រទេសដែលគឺអោបស្ដាប់អំណាចទៅដោយក្រុមរបស់គេទៅដោយក្រុមជនជាតិស្បែកសនោះដោយគេបានដឹងឬបានយល់ថាអ្វីដែលកើតមានឡើងនៅក្នុងរយៈពេលមួយរយៈមកនេះគឺពោពេញទៅដោយដណ្ដប់ទៅដោយការរំលែកនៅអំណាចបាទរំលែកនៅអំណាចយើងលើកឧទាហរណ៍ដូចជនជាតិសាសន៍ដទៃដែលចូលមកដូចជាខ្មែរដូចវៀតណាមយើងថាទាំងអស់គ្នាដែលចូលមកនឹងហើយដែលធ្វើឲ្យពួកគេហ្នឹងមានគំនិតចំណងគេថាអ្វីដែលគេមានជំនឿឬកំហឹងទាំងអស់ហ្នឹងហើយដោយពេលមួយដែលបានប្រធានាធិបតីដែលគេមានជំនឿថាដូចព្រះរបស់គេហ្នឹងគេមានគំនិតថាគេលោកប្រធានាធិបតីដល់នៅឆ្នាំហ្នឹងអានឹងអាចធ្វើឲ្យគេបានត្រឡប់ទៅនៅទទួលនៅជំនឿអ្វីរបស់គេដែលគេធ្លាប់មានជំនឿរាប់រយឆ្នាំហើយ So in the United States we have an amendment to the Constitution, the First Amendment, which guarantees all citizens the right to peacefully assemble, including to protest, and to speak freely without fear of government interference or repression by anybody. So we have free speech, but it is not absolute. ដូច្នេះនៅសហរដ្ឋអាមេរិករបស់យើងដឹងហើយគេតែងតែមានរដ្ឋធម្មនុញ្ញជាពិសេសគឺគេហៅថា First Amendment វិសោធនកម្មទី1ដែលផ្ដល់នូវសិទ្ធិពេញសិទ្ធិគេហៅថាពេញសិទ្ធិទៅដល់ប្រជាពលរដ្ឋយើងដែលអាចមានសិទ្ធិនៅនិយាយស្ដីមានសិទ្ធិធ្វើអ្វីបានអ្វីទាំងអស់ដូច្នេះនេះហើយជាកត្តាដែលចែកចម្លែកអាចធ្វើឲ្យយើងអាចនឹងទទួលបានការសិក្សាទៅថ្ងៃមុខទៀតអានេះគ្រាន់តែជាការថែមបន្តិចរបស់ខ្ញុំទេបាទសូមអរគុណ So United States Supreme Court has set out what things you can't not do in the name of free speech. And for example, you can't shout fire in a crowded theater if there's no fire, because that would cause a panic and cause a lot of people to get hurt for no reason. And the court says that would be an abuse of free speech, so you can't do that. ដូច្នេះតឡាការកម្ពុជាបានចែងហើយថាអ្វីច្បិតតែយើងមានគេហៅថាការនិយាយដោយសេរីមែនពិតក៏ប៉ុន្តែតួនាទីដែលយើងជាប្រជាពលរដ្ឋហ្នឹងมันអាចឧទាហរណ៍ថានៅក្នុងពេលដែលយើងអង្គុយមើលកុននៅក្នុងរោងកុនអីចឹងយើងมันអាចក្រោកឡើងនិយាយថាហ៎ឥឡូវហ្នឹងមានអគ្គិភ័យយើងបង្អើលធ្វើឲ្យមានការចលាចលនោះទេអញ្ចឹងគឺច្បាប់ត្រូវតែបងប្អូនឲ្យបានយល់ថាអ្វីត្បិតតែអ្វីដែលគេឲ្យយើងនិយាយស្ដីឲ្យត្រឹមត្រូវគឺថាមហាសេរីមែនពិតនោះក៏ប៉ុន្តែគេមានលក្ខណៈក្របខ័ណ្ឌរបស់គេបាទ The other thing you can't do is you can't incite a crowd to commit violence. And that's exactly what happened here. ចំណុចមួយទៀតនេះគឺថាសំខាន់ហ្នឹងគឺថាយើងមិនអាចជំរុញឬក៏យើងធ្វើយ៉ាងណាក៏ដើម្បីបង្ខំឲ្យអ្នកដទៃហ្នឹងបង្កើតឲ្យមានចលាចលឬក៏អំពើហិង្សាអ្វីមួយអញ្ចឹងថ្ងៃទី6មករាដែលយើងបានឃើញហ្នឹងគឺការកើតមានឡើងហ្នឹងគឺវាដូចដែលយើងបានកំពុងតែនិយាយ So if you listen to the speeches that the crowd was hearing, they are encouraging people to fight, to take matters into their own hands, and then ultimately to march to the Capitol and confront the people there. And it wasn't said at the rally, but the idea was to take it over. ដូច្នេះហើយថ្ងៃនោះគឺជាថ្ងៃមួយដែលក្រុមអ្នកទាំងនោះគឺមានកំណត់តែមួយគត់គឺថាធ្វើយ៉ាងណាដើម្បីឆ្ពោះទៅទីកន្លែងផ្ទះរបស់ប្រជាពលរដ្ឋហ្នឹងដើម្បីពាក្យថា take over ហ្នឹងគឺថាធ្វើយ៉ាងណាដើម្បីដកនៅអំណាចអ្នកដែលកំពុងនឹងកាន់នៅទីនោះយកចេញដើម្បីនឹងគេទទួលសិទ្ធិរបស់គេបាទ So not only were they pumped up to go take action against the Capitol, they believed they were being invited
by the Commander-in-Chief of the United States, the President of the United States, to do this work. ហើយមិនត្រឹមតែគេទាំងអស់គ្នានឹងកំពុងតែមានការសប្បាយចិត្តដែលគេកំពុងតែបានធ្វើនោះទេគេតែងទាំងមានជំនឿថាគេបានត្រូវណែប្រធានាធិបតីនឹងអញ្ជើញពួកគេនឹងឲ្យទៅធ្វើមានន័យថាឲ្យទៅបង្កើតឲ្យទៅធ្វើវិធានសាសនាទាំងអស់នោះ Now, the Capitol Police were not well prepared. They knew there would be a crowd to protest, but they have protests every day. But they didn't really plan for the fact that this crowd would be armed heavily, and there would be a lot of people in the crowd who had military experience, and also that they all knew how to use their weapons in a tactical way to enter the Capitol and force their way in, unlike a lot of other crowds. តាមពិតទៅគឺថានៅថ្ងៃនោះគឺតម្រួតគេហៅថាក្រសួងប៉ូលីសមិនបានរៀបចំលក្ខណៈនៅក្នុងការទប់ស្កាត់រឿងដែលគួរឲ្យយើងចម្លែកនោះគឺថាគឺគេអត់បានមានលទ្ធភាពในការទប់ស្កាត់នៅអ្វីដែលកើតមានឡើងដោយការពារលក្ខណៈនិងទប់ស្កាត់នៅគ្រឿងសព្វាវុធអ្វីដែលអ្នកទាំងអស់នោះនាំទៅនៅក្នុងថ្ងៃនោះទេ The other thing that must be said is that the crowd, mostly white people, mostly ex-policemen, ex-military, or a lot of them, looked just like the people that were supposed to be defending the Capitol. And a lot of the people that were supposed to be defending the Capitol believed in what the protesters were doing. So អ្នកទាំងអស់នោះដែលជាទូទៅច្រើនតែជាអ្នកអតីតតម្រួតយោធាអតីតប៉ូលីសនិងអតីតអ្នកនយោបាយដើមឡើយដែលគេទៅនឹងគឺមានគេបានសម្លៀកបំពាក់ឬក៏អ្វីដែលគេមាននឹងគឺថាដូចតែប្រជាពលរដ្ឋទូទៅអញ្ចឹងដែលគេមានកំណត់ថាគេទៅនឹងគឺដើម្បីការពារប្រទេសជាតិរបស់គេអញ្ចឹងហើយគេបានធ្វើឲ្យអ្នកដែលការពារនៅកន្លែងកាពីតុលហ្នឹងក៏មានជំនឿដូចគេអញ្ចឹងដែរដែលកើតមានឡើងនឹងគេស្មានតែថាយើងទាំងអស់គ្នាហ្នឹងរួមគ្នាដើម្បីនឹងការពារប្រទេសជាតិតាមពិតទៅតែជាការភ័ន្តច្រឡំរបស់គេទេបាទ It must be also said that racism played a major role in how this all unfolded, because when there were protesters that were black or brown or Asian protesting for their rights, the police would be heavily armed and would push back against any kind of protesters with armed force, but not on January 6th. ហើយការមួយដែលយើងគួរកត់សម្គាល់ផងដែរជាទូទៅនៅពេលដែលប្រជាពលរដ្ឋផ្សេងជនជាតិស្បែកខ្មៅជនជាតិគេថាភាគតិចដែលមាននៅក្នុងនោះជនជាតិអាស៊ីក្តីអីក្តីនៅពេលណាគេធ្វើបាតកម្មអីក៏ដោយគឺយើងតែងតែបានទទួលឃើញថាខាងតម្រួតយោធាហ្នឹងគឺគេតែងតែមានក្រុមច្រើនណាស់ដើម្បីមកទប់ស្កាត់ដោយគេនេះហើយជាកត្តាមួយដែលយើងគួរកត់សម្គាល់ពីរឿងចំណុចមួយថាដែលហៅថាប្រកាន់ពូជសាសន៍តែអ្វីដែលកើតឡើងនៅថ្ងៃទី6ហ្នឹងគឺផ្ទុយឆ្លាស់ពីហ្នឹងទៅវិញបាទ So because they were dealing with protesters who looked like them and had ideas that many of them had, they didn't use very much force in trying to hold the protesters back. Instead, they engaged them in hand-to-hand combat, which a lot of these protesters were more armed than the police were. ដោយការចង់ដោយឡែកគឺថាដោយគេយល់ឃើញថាថ្ងៃនោះយើងដឹងហើយភាគច្រើនតែជនជាតិស្បែកសដែលអ្នកធ្វើវិធានសាសនាទាំងប្រមាណហ្នឹងគឺថាជនជាតិស្បែកសដូច្នេះគេមានជំនឿជឿថាដោយតែសារតែពួកគេជនជាតិស្បែកសហើយគេនឹងប្រហែលជាទៅមានកំណត់ដែលគេបានដណ្ដប់ទៅដោយការពារពេជ្រដែលបានភូតកុហកដោយថាគេនឹងទៅធ្វើការពារទីកន្លែងឬក៏ការពារសិទ្ធិរបស់គេអីចឹងទៅបានធ្វើឲ្យពួកអ្នកដែលការពារនៅទីកន្លែងហ្នឹងគឺថាអត់មានការយកចិត្តទុកដាក់ប្រមាណទេយើងបានឃើញហើយថ្ងៃហ្នឹងគឺថាតាមធម្មតាហ្នឹងប្រធានឬក៏ប៉ូលីសមករាប់ពាន់អ្នកដើម្បីនឹងទប់ស្កាត់តែថ្ងៃនោះអ្វីដែលយើងឃើញគឺថាខុសប្លែកពីធម្មតា And there were also not enough police and not the right kind of police. So the Capitol has two kinds of police that are used to secure the Capitol.
One is what's called the Capitol Police, and the other is the DC Police, District of Columbia Police, which are more like regular policemen. But the DC Police are armed, and they know how to use their weapons properly and all of that. But the Capitol Police are more like crossing guards or bicycle officers, or they don't have the kinds of skills and equipment to do what is necessary in a crowd situation. ហើយសូមបញ្ជាក់ផងដែរថាពេលពាក្យដែលយើងនិយាយថាអំពីតម្រួតខាងក្រសួងប៉ូលីសនៅដែលការពារគឺថាមានពីរផ្នែកនៅឯនៅផ្ទះរបស់ប្រជាពលរដ្ឋដែលហៅថា Capital នោះទី1គឺថា Capital Police បាទតម្រួតយោធាដែលការពារនៅផ្ទះរបស់ប្រជាពលរដ្ឋខាងតម្រួតទាំងនោះគឺថាអត់មានគេថាបំពាក់ទៅដោយគ្រឿងសព្វាវុធទេគឺថាភាគច្រើនតែនៅជីកង់ជីអីអញ្ចឹងទៅមានបឋនមានអីគ្រាន់តែបងមានអីចឹងទៅគ្រាន់តែការពារគ្រាន់តែថាជាការសាមញ្ញជាទីបំផុតរីឯពុតណែខាងតម្រួតនឹងមួយទៀតហ្នឹងគឺហៅថាក្រសួងប៉ូលីសនៅឯ District Columbia នៅដល់កែណែគេហៅថាទីក្រុង Columbia នៅឯរដ្ឋ Washington ណែទីក្រុងរាជធានី Washington ហ្នឹងភាពខុសគ្នានោះគឺតម្រួតនៅក្នុងរាជធានីតំបន់Columbia នោះគឺគេមានសព្វាវុធគ្រប់គ្រាន់នៅក្នុងការការពាររបស់នោះក៏ប៉ុន្តែយើងអត់បានឃើញនៅក្រុមតម្រួតនោះមកធ្វើការទប់ស្កាត់អ្វីនៅពេលនោះទេ So as we watched television, we saw the police trying to pepper spray people in the crowd, trying to push them back with their shields, trying to use their batons. But a lot of the people they were pushing back had their own pepper spray and gas masks and their own weapons. And so it was just like a street fight where the police were outnumbered, and they were eventually overrun by the demonstrators, who are now rioters. អញ្ចឹងហើយបានយើងឃើញនៅថ្ងៃនោះយើងឃើញហើយមានការរុញច្រានគ្នាទៅវិញទៅមកបាទខាងណែក្រសួងប៉ូលីសនៅ Capital ហ្នឹងក៏អត់មានសព្វាវុធអីទប់ស្កាត់ដែរមានតែការរុញឬក៏ការប្រើគេហៅថា pepper spray អាបាញ់អីដើម្បីនឹងធ្វើឲ្យយើងណែមានការកាហាយភ្នែកអីអញ្ចឹងទៅហើយនឹងប្រើដោយថាគ្រឿងដំបងឬការទប់តែចំនួននៃក្រុមដែលមានគំនិតទៅធ្វើអ្វីដែលមិនល្អនោះវាច្រើនពេកទៅអាចធ្វើឲ្យក្រុមអ្នកតម្រួតទាំងអស់នោះគឺថាมันអាចទប់ស្កាត់អ្នកទាំងនោះបានឡើយ So we saw the lines that the police had created being overrun by the rioters, and people started streaming into the Capitol. ហើយយើងបានឃើញហើយនៅកន្លែងគេហៅថាកន្លែងលីងរបស់ណែតម្រួតដែលការពារហ្នឹងគឺថាដោយសារតែមនុស្សច្រើនពេកទៅគេមិនអាចទប់ស្កាត់បានអញ្ចឹងហើយបានយើងឃើញមនុស្សរត់ច្រើនណាស់ដែលចូលទៅហ្នឹងហើយដោយប្រើនៅហិង្សាហើយនឹងប្រើនៅការស្រែកនៅពេលដែលគេរត់ទៅនឹងឯផ្ទះរបស់ប្រជាពលរដ្ឋដែលគេហៅថា Capitol. And you know, we rely on law and order to preserve our government. And when law and order breaks down and the police officers start acting like the rioters, as some of them did, by opening up the barricades, by posing with them for pictures, by listening to their complaints, then we lose the ability to defend ourselves and our government. ជាទូទៅយើងតែងតែពឹងផ្អែកទៅលើអ្នកដែលការពារយើងយ៉ាងណាមិញអ្នកការពាររបស់យើងនៅថ្ងៃនោះបានចូលដៃចូលជើងរួមជាមួយអ្នកដែលទៅធ្វើវិធានសាដោយមានអ្នកខ្លះនឹងអ្នកតម្រួតខ្លះនឹងថតរូបជាមួយអ្នកដែលទៅធ្វើវិធានសាក្នុងអ្នកកោតកម្មនោះហើយអ្នកខ្លះទៀតនោះក៏គេហៅថាបើក barricade ហ្នឹងគឺថាបើកទ្វារឲ្យចូលតែម្ដងបើកអាចណែលបងលបាំងហ្នឹងគឺថាបើកថាដាក់ដូច្នេះគឺថាអ្វីដែលកើតមានឡើងទៅថ្ងៃនេះហាក់បីដូចជាការចូលរួមអញ្ចឹងដែរ So you have the entire Congress sitting in the Capitol, and you have these protesters, rioters, breaking through the doors and entering the Capitol, and there are not enough police inside the Capitol to stop them. នៅក្នុងពេលដែលកើតមានឡើងយើងបានដឹងហើយណែ
ខាងសភាក៏ដូចជាតំណាងរាស្ត្រនៅពេញនៅក្នុងអាគារនឹងតែម្ដងនៅក្នុងអាគារនឹងតែម្ដងហើយដោយសារតែកើតនឹងចលាចលនឹងហើយយើងបានដឹងទៅទៀតថាអត់មានចំនួនប៉ូលីសគ្រប់គ្រាន់ដែលអាចការពារពួកគេទាំងអស់នោះទេនៅថ្ងៃនោះបាទ So you watch the pictures, a lot of them were not violent, didn't have guns, and they were taking pictures in the lobby, you know, they were looking like tourists, looking at the statues and all of that. But there was a significant group that was armed and was looking to do specific harm to the Speaker of the House, Nancy Pelosi, and also to the Vice President of the United States, Mike Pence, who had been labeled by President Trump as a traitor. យើងបានឃើញទៅទៀតផងដែរថាថ្ងៃនោះអ្វីដែលកើតមានឡើងមានមនុស្សមួយចំនួនហ្នឹងទៅដូចអញ្ចឹងយើងពេលណាយើងធ្វើការបាតកម្មឬកោតកម្មអ្វីមួយយើងតែងតែមានមនុស្សខ្លះហ្នឹងទៅដែរអត់មានដឹងអីអញ្ចឹងដែរអ្នកខ្លះហ្នឹងថតរូបថតអីធម្មតាអញ្ចឹងទៅក៏ប៉ុន្តែនៅក្នុងចំនួនមនុស្សមួយចំនួនគឺថាគេទៅដោយមានយកទៅជាមួយនឹងគ្រឿងសព្វាវុធនិងគំនិតដើម្បីនឹងគំរាមកំហែងឬចាក់ធ្វើគេហៅថាវិធានសនាអ្វីមួយដោយមានគំនិតនឹងធ្វើឲ្យមានការនៅប៉ះពាល់ទៅដល់អ្នកដែលដឹកនាំនៅក្នុងនោះដែលរួមមានអ្នកស្រី Pelosi ក៏ដូចជានឹងក្រុមអ្នកសភាមួយចំនួនបាទ So all of the House of Representatives members, including our own Congressman Alan Lowenthal, were pushed out of their chambers and taken to places they thought they would be safe. ហើយនៅថ្ងៃនោះផងដែរយើងបានឃើញហើយសភាហើយនឹងតំណាងរាស្ត្រមួយចំនួនរួមជាមួយនឹងតំណាងរាស្ត្ររបស់យើងAlan Lowenthal ហ្នឹងដោយសារតែបានក្រុមអ្នកតម្រួតដែលការពារនៅ Capitol ហ្នឹងបានជំរុញទៅឲ្យនៅទីកន្លែងមួយដែលគេមានគំនិតថាជាកន្លែងដែលគេអាចមានសុវត្ថិភាពបាន And this group of armed rioters that had an agenda to do harm to our government wanted to kill Nancy Pelosi and wanted to hang Vice President Pence from a gallows they had erected outside of the Capitol. តែមួយក្រុមទៀតហ្នឹងគឺថាគេមានគំនិតចូលទៅហ្នឹងគឺថាដើម្បីនឹងធ្វើគេហៅថាធ្វើបាបដូចជាឧទាហរណ៍គេមាននៅខាងក្រៅនេះគេធ្វើដាក់ឈើមិនមែនឈើឆ្កាងទេគេមានដាក់ខ្សែពយោកអីចឹងទៅដូច្នេះគឺថាអ្វីដែលកើតមានឡើងថ្ងៃហ្នឹងគឺថាគំនិតគឺចូលទៅធ្វើបាបសភាហើយនឹងធ្វើបាបអ្នកតំណាងនេះហ្នឹងដើម្បីគេហៅថាយកអំណាចគេហៅបើនិយាយពីឲ្យចំទៅគឺថាធ្វើមិនឲ្យតែឈ្នះតែថ្ងៃហ្នឹង Well, at this point, I'd like to offer questions if Laura and Charles have any questions, or Tony as well. I have, well, basically I have a lot of questions. The only thing is that the question that I ask is probably you won't be able to answer because it's what happened is incredible. What happened over there? The evidence is clear. The evidence is very clear. It's all caught on tape. It's all on video. And recently, the Senate just voted to acquit the person who incited the riot. How could that be possible? It looked like the senator is vote based on what they want, not what they think, not what they see, what it's right. Because they vote on what they want. They want to be that way. They don't vote it based on the right of what you see, of the evidence. So basically the whole impeachment, the whole trial, it's plainly for nothing. Right? Well, yes and no. So impeachment has two parts to it. So the House of Representatives votes to impeach, that is to say that the person that they're accusing has committed a serious crime against their office. And so in this case, the House of Representatives voted overwhelmingly
to impeach President Trump. The second part of the process is that the Senate has to hold a trial and has to convict. And in order to get a conviction, you must have 2/3 of all the senators. So today's vote. Oh, go ahead. Sorry. យើងបានដឹងហើយណែពាក្យដែលហៅថា impeachment ការ impeachment នេះគឺការto impeach គឺថាការបោះឆ្នោតដើម្បីចោទប្រកាន់ទៅលើអ្នកណាម្នាក់ជាពិសេសនៅក្នុងគណៈនេះគឺយើងនិយាយអំពីប្រធានាធិបតីដើម្បីនឹងដកយកអំណាចឬក៏សិទ្ធិអ្វីមួយពីប្រធានាធិបតីអញ្ចឹងយើងចែកដល់ឡែកដោយថាកត្តាវាមានពីរចំណុចទី1គឺថាវាផ្ដោតទៅលើថាសកម្មភាពនៃក្រុមប្រឹក្សារបស់ខាងតំណាងរាស្ត្រក៏ដូចជាក្រុមប្រឹក្សាហ្នឹងតើគេមានចំនួនប្រមាណអ្នកតែរឿងផ្នែកមួយផ្នែកនេះគឺថាទាល់តែក្រុមខាងសភាហ្នឹងមានចំនួនទៅដល់2ភាគ3គឺទើបអាចទទួលសិលឹកឆ្នោតដើម្បីនឹងទម្លាក់តំណែងឬក៏ចោទប្រកាន់នៅក្នុងទម្លាក់សិទ្ធិអ្វីមួយរបស់ប្រធានាធិបតី I would like to add something. Yeah. Okay. ខ្ញុំសូមបន្ថែមបន្តិចពីព្រោះមិនហ្នឹងលោកគ្រូថូនីគាត់និយាយភាសាអង់គ្លេសម្ល៉េះហើយអ៊ំមិនអាចស្ដាប់បានថាសំណួររបស់គាត់ហ្នឹងគឺជាអ្វីហើយក៏បានចម្លើយពីលោកគ្រូ Charles ដែលនិយាយក្បោះក្បាយណាមិញសំណួរដែលលោកគ្រូថូនីគាត់និយាយហ្នឹងគឺមានខ្លឹមសារគឺថាផុសតាងមានថតទាំងវីដេអូទៀតជួហេតុអីមិនអាចឡើងតុលាការទៅកាន់ទោសទៅដល់ President Trump ថាគាត់ហ្នឹងធ្វើខុសម្ល៉េះហើយចម្លើយដែលលោកគ្រូ Charles ឲ្យមកហ្នឹងគឺជាក្បោះក្បាយណាចាសសូមអរគុណ Go ahead Mark. Okay. So yes, there a lot of the senators are in denial and the Republican senators I should say, and they refuse to look at reality because they don't want to do anything to hurt ex-President Trump because he's still immensely popular to a lot of his base, which was about 54 million Americans voted for him, more than any person in the history of the United States except for Joe Biden in that election. So he has tremendous power even though he's not in office, and they expect that he will run again or try to. មូលហេតុដែលសភាទាំងអស់នោះគឺយើងបានដឹងហើយគឺគេស្ថិតនៅក្នុងភាពមួយដែលគេពុំមានការទទួលស្គាល់គេស្ថិតនៅក្នុងភាពមួយដែលបដិសេធដោយមិនទទួលស្គាល់ហើយក៏ទទួលស្គាល់ឬក៏មានជំនឿអ្វីទៅលើប្រធានាធិបតី Donald Trump ដោយសារតែប្រធានាធិបតី Donald Trump គាត់ជាអ្នកមានប្រជាប្រិយភាពបាទប្រជាប្រិយភាពមានន័យថាគាត់មានរហូតដល់54បាទ100លានអ្នកបាទ54 million you said Mr. Khmer បាទ54លានអ្នក54លានអ្នកនៅក្នុងប្រវត្តិសាស្ត្រមិនដែលមានទេបាទដែលប្រធានាធិបតីដែលមានប្រជាប្រិយភាពយ៉ាងដូចនេះទើបតែមានប្រជាប្រិយភាពណាដូច្នេះដោយសារតែគំនិតរបស់សភាមួយចំនួនដែលគេនៅតែយល់ឃើញថាដែលប្រធានាធិបតីហ្នឹងគឺអាចមានប្រជាប្រិយភាពដោយសារតែការគ្រប់គ្រងច្រើនរបស់ប្រជាពលរដ្ឋហើយប្រហែលជាអាចគាត់មានសិទ្ធិឬក៏មានអំណាចដើម្បីនឹងត្រឡប់មកវិញនៅក្នុងការបញ្ចេញយកមុខតំណែងនៅក្នុងពេលខាងមុខអនាគតកាលខាងមុខនេះហើយទើបតែគេច្បាប់របស់គេបើដូចនិយាយយើងគេថាគេអត់អាចទទួលយកបាននៅអ្វីដែលផុសតាងដើម្បីក៏ដោយក៏គេមិនអាចទទួលបានត្រង់ខ្ញុំចង់សួរមួយទៀតពីរឿង54លានហ្នឹងខ្ញុំជឿជាក់ថាក្នុងអ្នកដែលបោះឆ្នោតឲ្យគាត់54លានហ្នឹងខ្ញុំជឿជាក់ថានៅក្នុងមួយភាគនៅក្នុងភាគជាច្រើនដែលយល់ច្រឡំដោយសារតែពាក្យគាត់និយាយបំភាន់ដូចជានិយាយគាត់លើកនិយាយឡើងមកថាសន្លឹកឆ្នោតដែលគេត្រូវលួចសន្លឹកឆ្នោតដែលគេត្រូវបន្លំម៉ាស៊ីនបោះឆ្នោតដែលមិនត្រឹមត្រូវរាប់ឆ្នោតខុសគឺពាក្យអស់ហ្នឹងគឺពាក្យដែលមិនពិតប្រាកដហើយអ្នកដែលបោះឆ្នោតហ្នឹងគឺជឿដោយសារតែពាក្យដែលគាត់មិននិយាយត្រឹមត្រូវហ្នឹងមិនមែនថាជឿដោយសារតែគាត់និយាយត្រូវទេហើយខ្ញុំជឿជាក់ថា
អ្នកនឹងបើសិនជាលើក្រោយទៀតគេនឹងមិនមែនបោះឆ្នោតគេនឹងយល់ហើយគេថាអូពាក្យហ្នឹងមិនមែនត្រឹមត្រូវទេបន្ទាប់ពីអ្វីដែលបានកាត់ហេតុនេះឡើង So you want to make a comment? Right. Yeah. Okay. Yes. All right. So Sony had a comment that despite the fact that 54 million people who are voting for him, but eventually that 54 million will understand eventually in the future of what occur in front of their eyes. So he believed that in the future these group of 4 million people there are somehow they're gonna understand what exactly what took place and they may change your mind. Maybe. Maybe. It reminds me of the Vietnam War, the war in Indochina in the mid-1960s and 70s, when the country was very divided also. And eventually, most people came to realize that it was wrong. What the United States did was wrong, but it took a long, long time for that to sink in. អ្វីដែលកើតមានឡើងនៅថ្ងៃទី6ហ្នឹងគឺបានរំលឹកឲ្យខ្ញុំដឹងអំពីកាលដែលនៃសង្គ្រាមនៅវៀតណាមបាននៅសង្ការពីសង្គ្រាមនៅប្រទេសវៀតណាមហ្នឹងគឺប្រជាពលរដ្ឋអាមេរិកខាងច្រើនណាស់ដែលគេបានប្រឆាំងជាមួយសង្គ្រាមហ្នឹងក៏ប៉ុន្តែគេមិនអាចទទួលបានឈ្នះនៅនឹងរដ្ឋាភិបាលក៏ប៉ុន្តែគេឈ្នះគេថាយកពេលច្រើនណាស់យូរណាស់ហើយស្លាប់មនុស្សច្រើនណាស់រំតែគេដឹងថាអ្វីដែលសង្គ្រាមរបស់វៀតណាមជាសង្គ្រាមមួយដែលមិនគួរកើតមានឡើងនៅថ្ងៃនោះបាទអញ្ចឹងទេខ្ញុំក៏ចង់បន្ថែមតិចដែរ I'm going to speak in English on here I just tied up with what Tony was saying. Now, within the 54 million folks who are voting for Donald Trump, I want to remind that out of that 54 millions, there's a vast majority of Asian, we're talking about Asian, including our Cambodians who really, who are voting for Donald Trump. And until this day, these we're talking about who still believe that this is nothing but the cover up. This is nothing but the power of the Democratic Party who will trying to do everything they can to throw. Really kind of deny Donald Trump. So and that's the fact. That's the fact. So my hope is that we can get a better sense out of this on a very simple point. When we're talking about the courts, the Democrat as well as they have their own way of saying, and when Donald Trump lose his court cases, I would say 65, 66 court cases. We're not talking about the court of the Democratic Party here. We're talking about the Republican court that he lost. That means he lose from the group of lawyers who I would say that have abide by his own rule, who believe in him, but at the end of the day, they could not find a simple fact to really support what he was saying. So this is why I want my fellow brother and sister to understand that it is time perhaps is to kind of let it go and think about what is right, because think about the unity, think about what we can do to better our community together, rather than use this as a way to break up our community further. I always said that in politics there should not be emotional or sentimental play around with that politics at the end of the day. We are nothing but just a fish that being feeding by all of these folks. So let's just start using our common sense, and that is to understand what in front of us. What in front of us is nothing more than to really look in what happened in our community.
what happened in our community, what can we do to take care of the people that need our help today, people who are facing crisis, for example, like vaccination, people who are crying, who are doing everything. In fact, I know a lot of seniors who are scrambling as we speak, not to rely on the city to give them a vaccine. They do, they do all kind of crazy things. They gone as far as to different city. This is something that we ought to come to the table and perhaps think about what we can do. Think about what we can do together to really talk about that as our fellow elders are dying because of this here, rather than just pay our attention to something that is not even come close to useful to what has happened in our own backyard. That's my opinion. កម្មវិធី you យើងជា Pooh. ចប់ហើយបាទ លោកណាមានយោបល់អីចុងក្រោយសូមអញ្ជើញ ចាលោកពូយោបល់ចុងក្រោយនិយាយសរុបទៅដូចជាលោកពូ Charles ក៏បាននិយាយអញ្ចឹងអ្នកដែលគ្រប់គ្រង President Trump អតីតកាលប្រធាន Trump ហ្នឹងគឺ54លានអ្នកហើយនៅក្នុងចំណុំហ្នឹងមានប្រជាជនអាស៊ីដូចជាខ្មែរពួកយើងជួហេតុអីយើងជាខ្មែរយើងទៅចូលចិត្តគេបោះសម្លេងឲ្យគេសំបីតែគេប្រកាន់ពូជសាសន៍ហើយមិនចូលចិត្តយើងហើយធ្វើច្បាប់ដែលមិនផ្ដល់ផលប្រយោជន៍ឲ្យពួកយើងទៀតសម្រាប់សំខាន់ដូចជាថ្នាំ vaccine Corona virus vaccine យើងបានឃើញហើយថាឥឡូវហ្នឹងគឺជនជាតិអាកាំងសគឺបានទទួល vaccine ច្រើនជាងមុនជាងប្រជាជនយើងទៀតម្ល៉េះហើយវាសម្រាប់សំខាន់ណាស់ដែលយើងត្រូវរួមសាមគ្គីគ្នាធ្វើការជាមួយគ្នាសម្រាប់សំខាន់ដែលខ្ញុំចង់សរុបទៅសម្រាប់ចម្លើយលោកពូ Tony គឺថាហេតុអីបើឃើញថាគាត់នឹងធ្វើខុសហើយមានផុសតាងទៀតតាមពីវីដេអូតាមច្បាប់ទៅគឺវាមានពីរតង់ទី1ដែលគេបានធ្វើ trial ហ្នឹងនៅតង់ទី1គេហៅ House ខាងហ្នឹងគឺចេញមកថាគាត់ធ្វើខុសហើយនៅក្នុងហ្នឹងមានអ្នកតំណាងរាស្ត្រ435នាក់បោះឆ្នោតថាគាត់ខុសមកតាំងហើយដល់តង់ទី2ហ្នឹងគេហៅថា Senate trial គឺមាន100 representative មាន100នាក់មានន័យថា50 Democrat ហើយនឹង50 Republican ដោយសារច្បាប់គឺថាទាល់តែ 60% 2/3 ត្រូវបោះឆ្នោតថាគាត់ខុសបានគាត់អាចខុសហ្នឹងគឺពីរតង់ហ្មងម្ល៉េះហើយដោយសារគឺមានអ្នកគ្រប់គ្រងគាត់នៅក្នុង Senate ដែលបោះឆ្នោតថាគាត់នឹងមិនខុសទេម្ល៉េះហើយគាត់ក៏មិនបានជាប់ច្បាប់ឬក៏ថាខុសពីរតង់នឹងហ្មងម្ល៉េះហើយសម្រាប់សំខាន់ដែលប្រជាជនយើងត្រូវដឹងថា impeachment ហ្នឹងខាងតង់ទី1គឺគាត់ជាអ្នកខុសហើយប៉ុន្តែតង់ទី2ហ្នឹងដោយសារគាត់មានអ្នកគ្រប់គ្រងគាត់ច្រើនគេបញ្ចេញមកថាគាត់មិនខុសវិញសម្រាប់សំខាន់នៃការរៀនសូត្ររបស់យើងគឺមានយើងនិយាយទៅគឺមាន3តង់គឺថាអំណាចឥឡូវហ្នឹងដែលថាអំណាចគឺចែកជាមួយប្រជាជនខុសៗគ្នាដូចជាប្រជាជនខ្មែរអាស៊ីអាកាំងសអាកាំងខ្មៅប៉ុន្តែដោយការបោះឆ្នោតហ្នឹងជនជាតិអាកាំងសគេចង់ទាញអំណាចហ្នឹងទៅតែពួកអាកាំងសហ្មងដែលគ្រប់គ្រងជាមួយ President Trump ទី2គឺហៅថាការប្រកាន់ពូជសាសន៍នៅប្រទេសនេះអ៊ំដឹងហើយយើងមកប្រទេសគេកាន់ពូជសាសន៍មកឲ្យស្បែកយើងខ្មៅហ្នឹងគឺគេប្រើច្បាប់តែមួយមែនប៉ុន្តែដល់គេមកដល់ពួកយើងវិញគេប្រើច្បាប់ខ្លាំងណាស់បើសិនយើងបដកម្មហើយយើងធ្វើឲ្យខុសបើសិនយើងកាន់កំភ្លើងហ្នឹងគេនឹងធ្វើហិង្សាមកលើយើងប៉ុន្តែដូចអ្នកទាំងអស់គ្នាបានឃើញថ្ងៃខែ1ថ្ងៃទី6ហ្នឹងដោយសារអ្នកបដកម្មជាជនជាតិអាកាំងសគឺគ្មានហិង្សាឲ្យប្រើជាមួយពួកគេសោះគឺបើកទ្វារឲ្យដើរចូលទៅហ្មងហេតុអីទៅសហរដ្ឋអាមេរិកជាប្រទេសមួយដែលប្រើច្បាប់ប៉ុន្តែច្បាប់ហ្នឹងគឺប្រើទៅខុសគ្នាប្រើទៅលើប្រជាជនអាស៊ីឬក៏ប្រជាជនអាកាំងសគឺខុសគ្នាដាច់ស្រឡះទី3គឺថាអ្វីដែលយើងត្រូវរៀនសូត្រដឹងថា freedom is not free មានន័យថាសេរីភាពដែលយើងកំពុងតែមានហើយយើងមកប្រទេសគេដែលចង់បានទទួលហ្នឹងគឺមិនមែនថាវា free ទេមានន័យថាយើងត្រូវដាក់កម្លាំងញើសឈាមរបស់យើងដើម្បីធ្វើយ៉ាងម៉េចដើម្បីទទួលសេរីភាពហ្នឹងមកវិញម្ល៉េះហើយនឹងខ្ញុំមានតែប៉ុណ្្នឹងឯងសម្រាប់ថ្ងៃហ្នឹងលោកពូបាទអរគុណច្រើនMark, you have any final thought? We run out of time now, so we want to continue next week, but right now you have any final thought? Well, I think you three have a lot to work to do. Yeah. Absolutely, yes.
we do ពេលនេះ we ខ្ញុំ do សូមអរគុណលោកគ្រូ Charles ផងដែលបានបកប្រែបានល្អណាស់មានខ្ញុំក៏គ្មានស្អីបន្ថែមដែរក្នុងរយៈ1ម៉ោង Charles did a really good job translating thank you so much លោកគ្រូ Yeah. បាទអូខេ Yes, Thank you all. បាទកម្មវិធីយើងឈានចូលដល់ទីបញ្ចប់ហើយបាទសូមអរគុណដល់ទូរទស្សនិកជនទាំងអស់ដែលបានតាមដានទស្សនាខ្មែរ TV តាំងពីដើមរហូតមកហើយសូមជូនអរគុណដល់បងឆាលសុងលាល់សោមហើយនិង Mr. Mark Coleman ដែលបានចំណាយពេលដ៏មានតម្លៃមកធ្វើកម្មវិធីនេះជាមួយនឹងខ្ញុំបាទសូមអរគុណហើយសូមជម្រាបលាបាទ